ជំរាបឲ្យបងប្អូនបាទថ្ងៃនេះបាទបានជួបខ្លោហើយខ្លោខ្លោនេះខ្លោមកđâyមកđây ចូលវណ្ណា បាទ ធីវណ្ណា គ្រប់ត្រណាគេ ធីវណ្ណា ពុទ្ធិបណ្ណា បាទ បានភាគរយ ខ្ញុំเป็นอะไร 100ភាគរយ បាទ ឈ្នះចាញ់ នេះស្រាប់ តែឡប់ទៀត បាទ បាទអូនោះបាទនោះបងកំណត់សម្រស់បាននៅខាងលើបងប្អូនបាទអូយបងប្អូនដល់ប៉ាទឹកមិនហើយ បាទ មិនហើយ បងភាំងបងភាំង គ្រប់ត្រណាគេ គាត់ប្រធីវណ្ណា ពុទ្ធិបណ្ណានេះកំបានភាគរយ 100ទៅស្លាប់ស្លាប់គេមិនស្លាប់យើងទេ ចុះអេយកមួយមួយមើលយកមួយមួយមើល មកនេះមកគាត់ប្រធីវណ្ណា អូវត្តបណ្ដាដែរចុះចុះមិនថាគ្រប់ត្របណ្ដាប៉ុន្តែអត់ដឹងថាត្រឡប់ណាគេទេ ស្លាប់គេមិនស្លាប់យើង ត្រឡប់គេ វណ្ណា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  ទឹកពីពុទ្ធិបណ្ណា ប្រហែលភាគរយប្រហែលភាគរយ 100 100 100 អេអូនភា មែនទេ យកពុទ្ធិបណ្ណា អូមកមកយកកណាមកយកកណា ពុទ្ធិបណ្ណា វណ្ណាដែរ មិនមកទឹកពីតើ អេចុះ យកធីវណ្ណាដែរណាខ្ញុំ អូណែវែនវែនបងប្អូនណាឥឡូវទីទៀតបងប្អូនណាចាំមើលអឺគូទី2គាត់ក៏បាយគូទី2បាទតើចាំមើលមើលមុំមួយឬក៏វណ្ណាបាទវណ្ណាឬសូថាគេល្បីខ្លាំងណា បាទ ល្បីហ៎ បីខ្លាំង ល្បីខ្លាំងហ៎ វាយស៊ីស្លាប់ ហ៎ វាយតាមខ្សែបាត់ វាយដើមតែគាត់ហ៎ បាទ ចុះខ្សែក្បាត់បើបើសិនវណ្ណាឡើងទៅលើវណ្ណាបានខ្សែក្បាត់អត់ បាទ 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 ឥឡូវចាំឆ្លងវគ្គហ្នឹងសិន បាទ កុំមកលឺលឺពេកកាត់គេវាយ OK bye bye បាទ